ខែហ្នឹងខ្ញុំចែកកុំព្យូទ័រខែក្រោយខ្ញុំគិតថាបើសិនជាខ្ញុំឲ្យកាមេរ៉ាទៅបងប្អូនអរគ្នាសប្បាយចិត្តអត់ហេតុអីបើខ្ញុំចែកដឹងឯអ្នកនរគ្នាខ្ញុំមហាសេដ្ឋីមែនតោះទៅមើលមួយខ្ញុំវីដេអូនៅក្នុងខែហ្នឹងយើងនិយាយតែ YouTube ណាអ្នកនរគ្នាទៅមើលវីដេអូទី1ខែហ្នឹងយើងផុសតែតាក់ទងទៅនឹងអឺរ៉ុបទេវីដេអូទី1នៅទីក្រុង Bulgaria Sofia ខ្ញុំបាន370ដុល្លារដែលមានអ្នក view តែ 200K 200K បានដល់370មានអារម្មណ៍ថាវាច្រើនដែរអ្នកនរគ្នាតែ 200K ហ្នឹងមិនមែន2លានណា370ហើយវីដេអូទី2នៅទីក្រុង Zurich បាន320ដែលមានអ្នក view នោះត្រឹមតែ 100K ហ្នឹង 129K អ្នកនរគ្នាហើយលោកយាយបាបាវ៉ាងហ្គាបាន320ដែរអ្នក view រៀងគួរសមដែរ 200K ហើយវីដេអូទី4 Ljubljana 260ផ្ទះខ្មែរ200អ៊ីតាលី200 Lucerne 50 60K ហ្នឹងអ្នកនរគ្នាបាន160ដែរនេះហើយ Charlie Chaplin បាន140 1ជាងចឹងខែហ្នឹងបានខ្ទង់7000ដុល្លារ7ទៅ9 7ទៅ9000វានៅសល់10ថ្ងៃទៀតបានចប់អ្នកនរគ្នាព្រោះថ្ងៃហ្នឹងតំនេះ19ហ្នឹងចឹង10ថ្ងៃទៀតប្រហែលបាន7000ចឹងទៅខ្ញុំទៅទិញលុយបាន7000មកទិញកុំព្យូទ័រនេះមួយគ្រឿងអស់ចិត្ត1000ហាមួយគ្រឿងទៀតពណ៌សចិត្ត1000ទៀតវាចូល2000 2000ដុល្លារទាំងជីយន្តហោះទៀតវាចូល3000អញ្ចឹងលុយដែលទទួលបាន7 8000ហ្នឹងទិញកុំព្យូទ័រចែកជូន fan វិញអត់មានបានមកពីណាបានពី YouTube ហ្នឹងហើយបើ Facebook យើងមិនបាញ់និយាយទេ Facebook វាតិចខ្លាំងណាតិចខ្លាំងណាហើយខ្ញុំមិនដឹងថាហេតុអីបើខ្ញុំសំណាងយ៉ាងហ្នឹងអ្នក view តែ 100K បាន3 400ដុល្លារអ្នកគ្នាសំណាងអត់មើល YouTube អ្នកគ្នាខ្ញុំជួយមិន YouTube ខ្ញុំបានច្រើនលុយច្រើនមែនខ្ញុំអត់ដឹងដែរនេះខ្ញុំសំណាងអត់ហើយអ្នកនរគ្នាមានសំណាងដែរអត់ដែលមាន idol ចិត្តសប្បុរសធម៌ដូចខ្ញុំនេះខែក្រោយទិញកាមេរ៉ាហើយលុយសល់ខ្លះទៅបង់លុយថ្លៃបណ្ណាល័យបើកលុយឲ្យអនុរក្សអញ្ចឹងទៅមួយខែចូលចង់2000នេះដែរចង់ធ្វើដូចខ្ញុំអត់ចង់បានដើរលេងបានលុយហើយចែកទៅគេវិញអត់សុបាយចិត្តអត់តែបើសួរថាយកលុយនឹងមកមិនបងឯងមិនទុកលុយចាយខ្លួនឯងទៅចាយយ៉ាងម៉េចបើខ្ញុំនៅម្នាក់ឯងនេះខ្ញុំមានសង្សារប៉ុណ្ណឹងបើខ្ញុំមានសង្សារខ្ញុំឲ្យសង្សារខ្ញុំមួយខែ5000នោះអ្នកនរគ្នាខ្ញុំទិញឡានទិញអីឲ្យខ្ញុំនិយាយមែនណាបើខ្ញុំរកលុយបានច្រើនអញ្ចឹងសង្សារក៏អត់ស្នេហាក៏អត់មានតែអ្នកនរគ្នាណាខែក្រោយចាយអីទៀតចាំគិតទៀតបានប៉ុណ្ណាយើងចែកប៉ុណ្ណឹងទៅមែនអត់ខែក្រោយចង់បានអីគេចាំ comment នៅខាងក្រោមផងហើយកុំភ្លេចជាមួយនឹងថ្នាំដុសធ្មេញអំបិលហេម៉ាឡៃថ្នាំដុសធ្មេញថ្នាំដុសធ្មេញស៊ីនកាត់ហើយកន្លែងហ្នឹងអ្នកទាំងអស់គ្នា sorry ហើយចំពោះបងប្អូនទាំងអស់គ្នាស្រឡាញ់ថ្នាំដុសធ្មេញអំបិលហេម៉ាឡៃថ្លៃវាថ្លៃគុណភាពវាល្អទិញមកដបទៅ7រៀលហើយបើដោះទៅមិនស្អាតមិនល្អធ្មេញណាស្លាប់ចោលហ្មងនិយាយមែនវាល្អមែនតើថ្លៃគុណភាពល្អអ្នកចំណេញក៏គ្រាន់បានដែរនេះអត់លុយទិញច្រើនទិញតែកន្លះឡូទៅដាក់កន្លែងលក់ទៅរាល់ថ្ងៃនេះតើបានលុយមកក៏មិនចង់មានចង់បានដែរចង់បានចែកត្រឡប់ទៅវិញដើម្បីក្តីស្រឡាញ់ជីវិតមួយនេះវាមានតែប៉ុណ្្នឹងឯងជួបញនៅវីដេអូក្រោយទៀត bye bye. អំពើល្អកំរ